កម្មវិធីនេះនាំមកជូនលោកអ្នកដោយស៊ីម៉ងដំរីស្ថាបនាជាមួយមោទនភាព Cell Card Plus លោកអ្នកទទួលបានកាន់តែច្រើនពី Cell Card សូមទូរស័ព្ទមកលេខ81 កសាងអនាគតបុត្រធីតាលោកអ្នកជាមួយ IEL Enrich your children's future with quality education at IEL ខ្ញុំចូលចិត្ត Gensberg ខ្ញុំចូលចិត្ត Gensberg beer ខ្ញុំចូលចិត្តស្រាបៀរ Gensberg Gensberg a real German premium beer អនុញ្ញាតស្វាគមន៍ទស្សនិកជនជាបន្តមកកាន់ការផ្សាយព័ត៌មានថ្ងៃត្រង់របស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ហើយនេះគឺជាវគ្គកិច្ចសម្ភារវិទ្យារបស់យើងកំពុងតែត្រៀមខ្លួនដើម្បីជម្រាបជូនដល់ទស្សនិកជនហើយផងដែរប៉ុន្តែសម្រាប់ពេលនេះអនុញ្ញាតឲ្យខ្ញុំបានជម្រាបជូនទស្សនិកជនបន្តិចដោយសារយើងទើបតែទទួលបាននៅសេចក្តីជូនដំណឹងមួយរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកោជបដោយក្នុងខ្លឹមសារនៃសេចក្តីជូនដំណឹងនោះបានលើកឡើងថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាតាមប្រតិទិននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013ការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើឡើងនៅថ្ងៃទី10ខែសីហាឆ្នាំ2013បច្ចុប្បន្នគណៈកម្មការជាតិរៀបចំការបោះឆ្នោតពិនិត្យរបាយការណ៍អំពីភាពមិនប្រក្រតីក្នុងថ្ងៃបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5មិនទាន់ចប់សពគ្រប់នៅឡើយកោជបនឹងធ្វើការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅពេលខាងមុខអាស្រ័យហេតុនេះសូមសាធារណជនទាំងអស់មេត្តាជ្រាបជាព័ត៌មានបាទទស្សនិកជនជាទីគោរពត្រឡប់មកកាន់កិច្ចសម្ភាររបស់យើងនៅថ្ងៃនេះដោយខ្ញុំបាទជម្រាបជូនទស្សនិកជនមុននេះបន្តិចថាប្រធានបទរបស់យើងនៅថ្ងៃនេះផ្ដោតទៅលើបញ្ហាយុវជនជាពិសេសពាក់ព័ន្ធជាមួយនឹងការចំណាក់ស្រុកហើយនៅថ្ងៃនេះវាគ្មិនរបស់យើងក៏បានស្ថិតនៅក្នុងស្ទីឌីយោរបស់យើងហើយដែរវាគ្មិនរបស់យើងទី1គឺកញ្ញាសៀបស៊ីណេតកញ្ញាគឺជាមន្ត្រីកម្មវិធីសិទ្ធិអំណាចយុវជននៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនបាទសូមជម្រាបសួរកញ្ញាបាទហើយវាគ្មិនរបស់យើងទី2គឺលោកសឿនជំជួនលោកគឺជាប្រធានបណ្ដាញយុវជនកម្ពុជាខ្មែរក្រៅយុវជនខ្មែរកម្ពុជាក្រោមនៃសមាគមខ្មែរកម្ពុជាក្រោមបាទសូមជម្រាបសួរលោកបាទជាបឋមនេះអនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបសួរទៅកាន់លោកជំជួនដោយសារតែនៅថ្ងៃទី12ខាងមុខនេះ12ខែសីហានេះគឺជាថ្ងៃទិវាយុវជនអន្តរជាតិក្រមប្រធានបទការចំណាក់ស្រុករបស់យុវជនដើម្បីជំរុញឲ្យមានការអភិវឌ្ឍអនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបសួរលោកថាតើប្រធានបទដែលត្រូវបានជ្រើសរើសយកមកនេះមានអត្ថន័យយ៉ាងដូចម្តេចដែរបាទសូមអរគុណចំពោះសំណួរនេះតាមពិតយើងបានជ្រើសរើសយកនៅប្រធានបទដែលទាក់ទងទៅនឹងការចំណាក់ស្រុករបស់យុវជនដែលធ្វើឲ្យមានការជំរុញក្នុងការអភិវឌ្ឍនៅក្នុងសង្គមមួយយើងផ្អែកតាមពិតនេះជាប្រធានបទមួយផ្អែកទៅតាមរបស់អង្គការសហប្រជាជាតិដែលអង្គការសហប្រជាជាតិនឹងកម្រើជាប្រធានបទមួយដ៏ធំសម្រាប់ពិភពលោកដែលគេប្រពពិធីទិវាយុវជនអន្តរជាតិនេះដោយឡែកនៅកម្ពុជាយើងក៏ផ្ដោតទៅលើប្រធានបទនឹងដែរប៉ុន្តែយើងនឹងអាចមាននៅចំណុចសង្ខេបទាញមកនៅជាចំណុចសង្ខេបមួយទៀតតាក់ទងទៅនឹងប្រធានបទដ៏ធំនេះអញ្ចឹងយើងគិតថាពីព្រោះថាកន្លងមកហ្នឹងយើងបែរទៅតាមការស្រាវជ្រាវបែរទៅតាមការសិក្សារបស់អង្គការសហប្រជាជាតិហ្នឹងឃើញថាមានចំណុចជាច្រើនដែលការអនុម័តរបស់សន្និបាតរបស់អង្គការសហប្រជាជាតិហ្នឹងដើម្បីឲ្យមានការផ្ដោតទៅលើការយកចិត្តទុកដាក់ទៅលើផ្នែកខាងយុវជននៅក្នុងនោះមានបញ្ហាជាច្រើនណាស់មានរហូតដល់មាន15ចំណុចឯណោះក្នុងនោះក៏មានរឿងមួយដែលតាក់ទងទៅនឹងខាងការចំណាក់ស្រុកនេះផងដែរអញ្ចឹងអ្វីដែលជាចំណុចសំខាន់អ្វីដែលជាមូលហេតុដែលយើងលើកឡើងនៅប្រធានបទនេះគឺថាការដែលចំណាក់ស្រុករបស់យុវជនទៅវាមានកត្តាជាច្រើនដែលធ្វើឲ្យមានការចំណាក់ស្រុកអញ្ចឹងការចំណាក់ស្រុកហ្នឹងវាមានផ្ដល់ជាផលវិជ្ជមានមួយក៏មានវាអាចផ្ដល់ជាផលអវិជ្ជមានក៏មានអញ្ចឹងការដែលផ្ដល់ផលជាវិជ្ជមានសម្រាប់ឲ្យមានការអភិវឌ្ឍហ្នឹងគឺវាផ្ដល់ទៅលើការសិក្សាអប់រំរបស់យុវជនកាលណាយុវជនចំណាក់ស្រុកសម្រាប់ការសិក្សាអប់រំរបស់គាត់នៅពេលនោះគាត់នឹងមាន
ตัวบ้านในจำแนกดึงตัวบ้านในกำลังนิบอบสดพวกปีกระเอาเตะนำไปยกมกทัวการไปพอดจำแนกดึงทันเทียมมนุษย์ในของสังคมมวยจำนวนสำคัญไม่ใช่คือจากตรงตัวนึงจำแนกสดได้จากตรงตัวนึงผลิตข้างการประกอบมุกระบาดบอกกฎการจำแนกสดจากตรงตัวนึงการประกอบมุกระบาดบอกกฎนั้นจากตรงตัวนึงผลิตข้างประกอบโดยวิจิตรชีวิตประกอบโดยจำแนกดึงระบอกกฎในกระตุ้นบำรุงการในกระประเทศนั้นนำไปตัวยกในบอบสดตั้งอ้อได้เกี่ยวประเทศจีนเลื่อนมือจำนวนในกระปันตะการจำแนกหมดบำรุงการในขนมสดอันนี้ก็เกี่ยวพอประโยชน์เมื่อขนมการจำรึงตรการไปหมดเลยปัญหายังเงียบตรอกจำนวนมิตรได้ยังกระทาจีการพอเมื่อได้ประดอตัวเลยจำนวนเอาไว้จำเนียนพองได้ยังกระทาสำหรับจิวชนคลาได้กับเมียนกับมรดในการจะดึงศึกษาบ้านปฏิบัติตัวให้กับทัวร์การจำแนกสดตัวกระเอาประเทศเทียนโดยเฉพาะประเทศจิตข้างจิตดำเป็นเมียนประเทศจุ่มวินในประเทศการไปเจอเยอะแล้วก็ยิ่งกระทานนี้จีพอลมวยเวียมันอาจประดอนนูการจำเริญอเมริกาไปวัดบานเตจีเอาไว้จำเนียนโดยซาเตกำลังในการจะดึงระบบกฎให้กับตัวบำรุงการจำแนกสดตัวบำรุงการนูข้างกลางนั่นคือกรอนตะกี้ถนัดบำรุงการที่ถนัดการก่อสามัญตัวตายปนนี่คือการเกี่ยวมูลเหตุคลาได้ยังตีนยกตัวหนึ่งประเทศบอดในการเรียบจำทีวียูวิจันอันตรายบ่าสมจุ่มเรียบซัวแต่การกัญญาสินเนตวินแต่โปรตีนบอดในการจำแนกสระบยูจนนำไปจุ่มเรียนเป็นการอภิวัตนี่แต่ยังเปรียบเทียบมากันปฏิบัติสังคมตาวิตรหนึ่งปฏิบัติสังคมยังไม่ได้จ้ามนหนึ่งชลายสมโดหนึ่งได้นี่ขยมส้มบอดมากลายเหมือนเต็กทาให้ไอ้บ้านจียังโยประเทศบอดจำหน่ายสระบอยู่จนจุ่มเรียนเป็นการอภิวัตยังประเทศบอดโดยลูกชวนบ้านเมียนประสานจังคือยังโยตามองค์การสหประชาชาติแต่เพื่อจะประรบร่างจีเรียงรอชนำปัญหาโดยไลค์ในสกมายังคือยังเตียนอย่างไม่เอาโจจมวยหนังปะในบอดในประเทศยังจังให้บัญชียังยกประเทศบอดมวยสำหรับไอกรมยุบจนยังมาปิดสาคนี้แต่ประเทศบอดยังในยัยธาการจำหน่ายสระบยุบจนจุมโดยอย่างมีการอภิวัตในประเทศกัมพูชีจ้าจังให้ไอ้บัญชียังเลิกประเทศบอดหนึ่งลางแต่ยังเคยทากรมการกรบกรองดักนอระบริรัฐาบ้านขนมกำลังเป็นประมาณชามกลางเนี่ยยังเคยทาการอภิวัตคืออริจมราบานจางซึ่งแต่กลุ่มไหนเกี่ยวกับเซ็กภายในยังเคยทำในเศรษฐกิจจากปัญหาโดยไล่จุ่มโดยอย่างมีการอภิวัตการริดดดาแต่ตรงจุ่มโดยในเศรษฐกิจอาเกียทมทมในขนมประเทศยังก็ยังเมื่อเคยทาเนื้อมีนจำนวนเจ็บปัญหาสำคัญแต่ยังกูแต่ต่อสายได้โดยเกี่ยวกับตรงจุ่มโดยหนึ่งแต่ยังใต้แต่ยังยัยทาอำเภอปกโรลอยในตามกรุ๊ปดำบอลกรุ๊ปในตามกรุ๊ปสต๊อปมวยเตี้ยแตะตรงจมูกในเรื่องปะปนนิยมให้เชี่ยวจำในประต๊อปยังแตะตรงจมูกในสุดในการตัวปอร์เมียนการบรรจัยมาเตะให้เชี่ยวจำในบรรทอเตี้ยแตะตรงจมูกในปัญหาใดทลีให้ยังคุณภาพการศึกษาแตะตรงในยังดังให้ตามระบายการระบบข้างยูนิสโกข้างยูนิสโกยังให้ก่อนเราเคยทาในขนมสกมัยยังปัญหาคือเมียนแตะตรงจมูกในการเรียนโซดกอดขวาการเกิดปิจารณาสีจำเริญจ้าจังดอกเปรขวาการเกิดปิจารณาสีจำเริญนั่งให้ได้เมียนเอายุบจนจำหนาสกติชานจ้าแตะตรงการศึกษาเยอะนะให้ยังเมื่อเคยจะทายุบจนยังดังให้ตามเกี่ยวกับโกนโดยโยบายเกี่ยวกับเยอะนะยุบจนคือเชื่อบรอสตรีเรียบการหรือคนหนึ่งหรือแต่ก่อนมีอายุปีดับร้ำต่อ30 nămให้ตามระบายการยังปีปอนเกี่ยวกับในปีปอนใบคือยังเราเคยยุบจน30 ปีโรยปัญหาโดยไล่ตามแต่ยมตามด้านปอร์เมียนเตอร์ตามระยะการวัชรอนได้คือยังอายทลางต่อ30 ปีโรยจังจำนวนยุบจนคือมีตัวคลังเหมือนกันให้ยังดังให้ทายุบจนก่อนคือจุดไหนมุ้ยในการโจรวมโครงการอภิวัตประเทศเจ็ดเอาเมียนสเตอร์เพียบหนึ่งนิรันดร์เพียบจังยุบจนคือเชี่ยในมวยได้เหมือนอาบัดบาในขนมการอภิวัตประเทศเจ็ดจ้าจังได้ยังโยเคยจังให้ยังกระเลยบอกมากลายเป็นยุบจนก่อนเป็นตัวในที่สำคัญปัญหาได้จีปัญหาประชมระบายยุบจนคือกอดขวาแตะตรงจมูกในการอบรมแต่การอบรมกอดเมียนยังเมื่อเคยทายุบจนตามระบายการรีเสิร์ชระบายโลกการเลยยุบจนเมียนตาปมวยเพียร้อยแต่กอดบ้านโจนมหาวิทยาลัยให้จำนายระบายการมวยเตี้ยแตะตรงจมูกในการสำนักสรุประองค์การอาทก็เมื่อเคยทายุบจนแต่กอดบ้านเตอเรียนในแก่หาทาปัทมันศึกษาเมียนตามแบบให้ปมวยจันไปให้มวยเตี้ยเนี่ยแต่กอดปตการศึกษาปีแก่หาทาอนุวิทยาลัยเตอ
មានតែ 1.8% អញ្ចឹងយើងគិតថាការអប់រំគឺនៅមានចំណុចច្រើនត្រូវពង្រឹងបន្ថែមតែការអប់រំខ្សោយនឹងហើយធ្វើឲ្យគាត់មានចំណាប់អារម្មណ៍ថាជំនាញគាត់ខ្សោយអញ្ចឹងគាត់ចាប់ផ្ដើមធ្វើឲ្យមានការចំណាក់ស្រុកទៅពេលឲ្យមានការចំណាក់ស្រុកអញ្ចឹងហើយគេហៅថាការប្រថុយប្រឋានរិះដែលកើតឡើងនឹងមានច្រើនដោយសារគុណភាពគាត់នៅខ្សោយចាអញ្ចឹងជាមូលហេតុទាំងអស់នឹងហើយបានយើងក្រុមការងារយើងទាំង18ក្រុមអង្គការយុវជនសង្គមស៊ីវិលយើងហើយក្រុមក្លឹបយុវជនស្ម័គ្រចិត្តក្រុមគេហៅថាសមាគមយុវជនហើយក្រុមយុវជនអគ្គរដ្ឋទូតដែលយើងមាន18ក្រុមហ្នឹងក៏បានសហការគ្នាថាយើងគួរតែដាក់ប្រធានបទនេះការចំណាក់ស្រុករបស់យុវជនធ្វើឲ្យមានការអភិវឌ្ឍនៅស្រុកខ្មែរដើម្បីឲ្យមានឱកាសដល់ក្រុមយុវជនគាត់មានឱកាសជជែកវាញែកគ្នាថាតើការអភិវឌ្ឍនៅស្រុកខ្មែរយើងវារីកចម្រើនដោយប្រទេសយើងដែលជិតខាងឬក៏ប្រទេសដទៃនៅទូទាំងពិភពលោកអត់ជាធម្មតាការចំណាក់ស្រុកវាតែងតែមានចំណុចល្អនិងចំណុចអាក្រក់ចាអញ្ចឹងជាឱកាសឲ្យយុវជនគាត់មានឱកាសពិភាក្សារឿងហ្នឹងហើយគឺគាត់មានឱកាសពិភាក្សាជជែកវែកញែកជាមួយនឹងក្រុមអ្នកជំនាញដែលគាត់មកពីខាងក្រុមសង្គមស៊ីវិលហើយនឹងមកពីខាងរដ្ឋាភិបាលយើងផងដែរគាត់នឹងអញ្ជើញចូលរួមធ្វើជាវាគ្មិនចាបាទសូមសំណួរទៅកាន់លោកជុំជួនវិញពាក់ព័ន្ធជាមួយការប្រារព្ធទិវាយុវជនអន្តរជាតិនេះនៅកម្ពុជារបស់យើងតើនឹងប្រារព្ធធ្វើឡើងនៅទីណាដែរហើយរំពឹងថានឹងមានការចូលរួមពីសំណាក់យុវជនប្រមាណអ្នកដែរបាទសម្រាប់ឆ្នាំនេះយើងខ្ញុំដែលមានចំនួន18អង្គការដែលរួមគ្នាទាំងអស់នៅក្នុងមានអង្គការសមាគមដែលធ្វើការផ្ដោតទៅលើផ្នែកខាងយុវជនមានខាងបណ្ដាញយុវជនមានផ្នែកខាងក្លឹបដែលធ្វើការទៅលើយុវជនជាដើមដែលយើងនឹងប្រពន្ធនៅថ្ងៃទី11ខែសីហាខាងមុខនេះតាមពិតតាមប្រវត្តិនៃទិវាយុវជនអន្តរជាតិគឺថ្ងៃទី12ខែសីហាខ្ញុំតែយើងនឹងផ្ដើមធ្វើមួយថ្ងៃហើយការដែលយើងធ្វើនៅថ្ងៃទី11ខែសីហាហ្នឹងគឺយើងធ្វើនៅការិយាល័យរបស់អង្គការអភិវឌ្ឍធនធានយុវជនដែលហៅកាត់ថា YRDP បាទហើយទីតាំងនេះអង្គការនេះគឺស្ថិតនៅសង្កាត់បឹងកក់ខណ្ឌទួលគោករាជធានីភ្នំពេញហើយដោយឡែកក្រៅពីនោះទៀតគឺសម្រាប់អង្គការសង្គមស៊ីវិលយើងមួយចំនួនទៀតក៏គាត់បានធ្វើដែរក៏តែគាត់ធ្វើនៅតាមបណ្ដាខេត្តនៅក្នុងបតាមយើងដឹងថាដូចជាមានខាងសមាគមយុវជនខ្មែរគាត់ក៏បានធ្វើនៅតាមបណ្ដាខេត្តចំនួន5ដែរដូចនេះហើយនឹងមានខាងអង្គការសហប្រជាជាតិក៏គាត់ប្រពធ្វើដែរនៅថ្ងៃទី12នេះបាទហើយក្រៅពីនោះខ្ញុំមិនដឹងថាខាងរដ្ឋាភិបាលគាត់មានអនុប្រពធ្វើដែរឬអត់បាទសូមចេញកញ្ញាបាទអញ្ចឹងខ្ញុំសូមបន្ថែមតិចថាទិវាយុវជនអន្តរជាតិយើងគឺធ្វើទូទាំងពិភពលោកថ្ងៃទី12អញ្ចឹងហេតុអីបានជាក្រុមការងារនៅប្រទេសកម្ពុជាទាំង18ក្រុមហ្នឹងសម្រាប់ធ្វើថ្ងៃទី11ចាយើងមានមូលហេតុច្រើនប៉ុន្តែមូលហេតុចម្បងដែលយើងចង់បាននោះគឺនៅក្នុងកម្មវិធីយើងគឺយើងនឹងមានជាគេហៅថាអនុសាសន៍តាក់ទងជាមួយនឹងការចំណាក់ស្រុករបស់យុវជនធ្វើឲ្យមានការអភិវឌ្ឍនៅស្រុកខ្មែរឬក៏អត់ហ្នឹងយើងមានអនុសាសន៍ថាតើពេលដែលក្រោយការកិច្ចពិភាក្សារបស់យុវជនហើយវាគ្មិនយើងហើយរកឃើញថាអ្វីជាផលប៉ះពាល់ដែលជាអត្តពលខ្លាំងជាលក្ខណៈអវិជ្ជមានដល់ក្រុមយុវជននៅស្រុកខ្មែរយើងអញ្ចឹងក្រុមយុវជនដែល200នាក់គាត់ចូលរួមកម្មវិធីហ្នឹងគាត់ចាប់ផ្ដើមធ្វើជាអនុសាសន៍ថាមានបញ្ហាអញ្ចឹងតើគាត់ស្នើសុំទៅខាងរដ្ឋាភិបាលយ៉ាងម៉េចស្នើសុំទៅកាន់ស្ថាប័នដែលពាក់ព័ន្ធយ៉ាងម៉េចអញ្ចឹងនៅថ្ងៃទី11ហ្នឹងយើងនឹងប្រមូលអនុសាសន៍បានគឺយើងប្រមូលបានជាលទ្ធផលថ្ងៃទី11ក្រុមការងារគាត់នឹងធ្វើការដើម្បីចេញជាលទ្ធផលឲ្យនៅថ្ងៃទី11យើងយកថ្ងៃទី12ហ្នឹងគឺជាថ្ងៃមួយដែលយើងប្រកាសលទ្ធផលក្នុងកំឡុងពេលនោះដែរមានអង្គការសង្គមស៊ីវិលយើងហើយនឹងខាង UN គាត់ធ្វើនៅថ្ងៃ12អញ្ចឹងយើងមានជាលក្ខណៈជាសេរីមានន័យតជាប់យើងធ្វើកម្មវិធីហើយលទ្ធផលយើងយកប្រកាសចំថ្ងៃទិវាយុវជនអន្តរជាតិនឹងតែម្ដងហើយយើងមានwebsite Facebook របស់យើងដែលក្រុមយុវជនដែលជាមិត្តភ័ក្តិនៅក្នុងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិគាត់អាចមើលឃើញលទ្ធផលនឹងហើយគាត់អាចផ្ដល់ជាអនុសាសន៍តាមនឹងទៀតផងដែរចាអញ្ចឹងគោលបំណងសំខាន់យើងគឺយើងធ្វើអញ្ចឹងប្រកាសលទ្ធផលនៅថ្ងៃទី12បាទកញ្ញាស៊ីណេតក្នុងការប្រារព្ធទិវាយុវជនអន្តរជាតិនេះដដែលតើនេះជាលើកទីប៉ុន្មានហើយដែលអង្គការនិងសមាគមបានរួមគ្នាធ្វើចាតកតងជាមួយនឹងអង្គការសមាគមសង្គមស៊ីវិលយើងធ្វើបើសិនជាយើងនិយាយខុសគឺយើងធ្វើ14ឆ្នាំហើយយើងយកតាមឆ្នាំរបស់ខាង UN អង្គការសហប្រជាជាតិប៉ុន្តែនៅស្រុកខ្មែរយើងនេះគឺយើងធ្វើឆ្នាំផ្សេងគ្នាមានអង្គការដូចជាអង្គការយុវជន YRDP យើងមានចំណាស់ជាង20ឆ្នាំហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើមុនគេរៀងច្រើនឆ្នាំបន្តិច
ដោយជាអង្គការក្រោយៗគាត់គឺជាអង្គការយុវជនតែសកម្មដែរប៉ុន្តែគាត់ទឹមតែលឺឬក៏ទឹមតែចាប់អារម្មណ៍អញ្ចឹងគឺគាត់មានឆ្នាំចូលក្រោយហើយយើងក៏មានសហការជាមួយនឹងប្រវត្តិយើងសហការជាមួយនឹងខាងក្រសួងអប់រំជួយផ្ដល់ជាអនុសាសន៍ហើយនឹងខាងផ្នែក UN ជួយផ្ដល់ជាគំនិតផងដែរអញ្ចឹងរយៈពេលយើងរាប់សូមថាគម្រត់ប្រហែលឆ្នាំអីគាត់ថាយើងធ្វើមកយូរហើយប៉ុន្តែឆ្នាំផ្សេងគ្នាដែលយើងចាប់ដៃគ្នាយ៉ាងសកម្មច្រើនទៅតាំងពីអង្គការ1 2 3រហូតដល់18ក្រុមចា៎បាទជូនសំណួរទៅកាន់លោកជំជួនបន្តិចប៉ុន្តែសូមឲ្យលោកសង្ខេបបន្តិចដោយសារពេលវេលាយើងគៀកលោកសង្កេតឃើញថាបន្ទាប់ពីការប្រតិវិនៅកម្ពុជាយើងពីមួយឆ្នាំទៅមួយឆ្នាំលោកសង្កេតឃើញថាមានការលើកស្ទួយនិងការរីកចម្រើនយ៉ាងម៉េចដែរលើបញ្ហាចំណាក់ស្រុករបស់យុវជនដើម្បីការអភិវឌ្ឍនេះបើតាមការសង្កេតឃើញថាកន្លងមកបែរទៅតាមការរៀបចំទិវាយុវជនអន្តរជាតិហ្នឹងយើងឃើញថាមានការរីកចម្រើនទៅតាមផ្នែកខ្លះដែរក៏ប៉ុន្តែការរីកចម្រើនហ្នឹងវាពាក់ព័ន្ធទៅនឹងតែយុវជនដែលនៅតាមទីប្រជុំជនទេបាទតកតងទៅនឹងការយល់ដឹងរបស់យុវជនផ្នែកខាងតម្លៃនៃការចូលរួមចំណែករបស់ខ្លួននៅក្នុងសង្គមតកតងទៅនឹងអ្វីដែលជាចំណុចសារៈសំខាន់របស់គាត់ដែលធ្វើឲ្យសង្គមនឹងមានភាពរីកចម្រើនទៅខាងមុខក៏ប៉ុន្តែដែលយើងសង្កេតឃើញដល់ឡែកមួយទៀតតកតងទៅនឹងយុវជនដែលនៅតាមបណ្ដាខេត្តឬក៏យុវជននៅតាមបណ្ដាចន្ទបទដាច់ស្រយាលយើងឃើញថាការយល់ដឹងរបស់គាត់គឺនៅតែមានកម្រិតទាបនៅឡើយតកតងទៅនឹងអ្វីទៅដែលជាទិវាយុវជនអន្តរជាតិជាពិសេសការយល់ដឹងផ្នែកខាងតម្លៃនៃការស្វែងយល់អំពីតម្លៃរបស់សង្គមរបស់ពួកគាត់ម្ល៉េះហើយដែលយើងឃើញថាយុវជនភាគច្រើនដែលនៅតាមបណ្ដាខេត្តដែលនៅតាមបណ្ដាតំបន់ដាច់ស្រយាលហ្នឹងច្រើនតែធ្វើការចំណាក់ស្រុកដោយខ្វះការសិក្សាអប់រំភាគច្រើននេះតកតងទៅនឹងអ្វីដែលយើងសង្កេតឃើញចាស់ស្ដែងបាទសូមអរគុណច្រើនលោកជួនជាចុងក្រោយដោយសារពេលវេលាយើងគៀកដល់ទីបញ្ចប់ហើយជាចុងក្រោយតើកញ្ញាស៊ីណេតមាននៅមតិយោបល់អ្វីដើម្បីបញ្ជាក់ទៅកាន់យុវជនក្នុងឱកាសទិវាយុវជនអន្តរជាតិនេះបាទសូមជើញចាជាពាក្យចុងក្រោយមិនថាតែយុវជនឬក៏អ្នកដែលមានអាយុហួសពីយុវជនទេសូមចង់និយាយថាពេលដែលយើងចំណាក់ស្រុកធម្មតាវាមិនមែនជារឿងកើតឡើងដោយចៃដន្យទេត្រូវទេគឺដោយសារមូលហេតុដែលគាត់ធ្វើចំណាក់ស្រុកដោយសារដូចលោកជនបានមានប្រសាសន៍ខ្លះហើយអញ្ចឹងខ្ញុំថែមបន្ថែមដូចជាភាពក្រីក្រភាពគ្មានការងារធ្វើដោយសារតកតងជាមួយនឹងស្ថានភាពការងារនៅក្នុងតំបន់គាត់វាមានការលំបាកដល់ទាំងអស់នឹងហើយដែលធ្វើឲ្យគាត់មានការចំណាក់ស្រុកចាអញ្ចឹងតកតងជាមួយនឹងការចំណាក់ស្រុកនោះដែរសង្ឃឹមថាឲ្យជាសំណូមពរដែរថារដ្ឋាភិបាលដែលគាត់ជាប់ឆ្នោតថ្មីនេះនឹងបន្តដឹកនាំស្រុកយើងជាពិសេសជួយបង្កើតឲ្យមានការងារបន្ថែមសម្រាប់យុវជនយើងហើយនិងប្រជាជននៅស្រុកខ្មែរយើងដើម្បីបញ្ជាកុំឲ្យមានការចំណាក់ស្រុកច្រើនពីព្រោះការចំណាក់ស្រុកយើងតែងតែមានគុណសម្បត្តិនិងគុណវិបត្តិហើយយើងមើលឃើញទៅគុណវិបត្តិគឺឥឡូវវាកើតឡើងមានច្រើនដោយសារយើងឃើញថាអ្វីដែលអាចធ្វើបានសូមឲ្យខាងរដ្ឋាភិបាលដែលជារដ្ឋាភិបាលប្រទេសកម្ពុជាយើងហ្នឹងហើយនឹងរដ្ឋាភិបាលដែលគាត់ជាអ្នកទទួលយកពលករឬក៏កម្មករពីស្រុកយើងសូមឲ្យមានជាអនុសារណៈចងមួយដែលមានការគោរពច្បាប់តាក់ទងជាមួយនឹងការធ្វើការងារដែលមានការទទួលស្គាល់ពីអង្គការសហប្រជាជាតិជាពិសេសតាក់ទងជាមួយនឹងការងារតាក់ទងជាមួយនឹងសិទ្ធិមនុស្សផងដែរបាទសូមទុកពេលនេះជូនលោកជួនជាចុងក្រោយតើលោកមានមតិយោបល់អ្វីដើម្បីថ្លែងទៅកាន់យុវជនសម្រាប់ខ្ញុំក្នុងនាមជាគណៈកម្មការរៀបចំពិធីបន្ទិវាយុវជនអន្តរជាតិផងហើយក្នុងនាមជាប្រធានយុវជនខ្មែរកម្ពុជាក្រមមួយរូបដែរក៏ខ្ញុំសូមឆ្លៀតឱកាសនេះផ្ដាំផ្ញើទៅដល់បណ្ដាយុវជនទាំងអស់សូមឲ្យគិតពិចារណាឲ្យបានវែងឆ្ងាយបន្តិចទាក់ទងទៅនឹងការធ្វើការចំណាក់ស្រុកអញ្ចឹងការចំណាក់ស្រុកវាអាចដូចកញ្ញាស៊ីណិតបានលើកឡើងនោះវាមានផលវិជ្ជមានផងមានផលអវិជ្ជមានផងអញ្ចឹងផលអវិជ្ជមានហ្នឹងដែលធ្វើឲ្យគាត់ហ្នឹងជួនកាលវាអាចប៉ះពាល់ទៅនឹងបញ្ហាអ្វីដែលប្រឈមទៅនឹងការរស់នៅប្រចាំថ្ងៃរបស់គាត់អញ្ចឹងសូមឲ្យមើលទៅលើក្នុងសង្គមមើលទៅលើខ្លួនឯងហ្នឹងសូមឲ្យគិតថាខ្លួនឯងគឺជាបុគ្គលមួយដែលមានសារៈសំខាន់ណាស់សម្រាប់សង្គមអញ្ចឹងសូមឲ្យគិតអ្វីដែលជាតម្លៃជាតិគិតអ្វីដែលជាតម្លៃអនាគតរបស់ខ្លួនអាច
បន្តទៅការអភិវឌ្ឍរបស់ជាតិរបស់យើងទៅខាងមុខនេះជាការយល់បាទកញ្ញាស៊ីណេមានន័យចង់បន្ថែម ចាខ្ញុំសូមបន្ថែមបន្តិចទៀតតកតងជាមួយនឹងសំណុំពរក៏ទៅខាងរដ្ឋាភិបាលយើងដែរតែយើងដឹងហើយថាសមាហរណកម្មអាស៊ាននឹងមកដល់ឆាប់ហើយ2015ហើយយើងតែងតែដឹងគ្រប់គ្នាថាជើងមេឃនឹងចំហអញ្ចឹងសូមឲ្យខាងរដ្ឋាភិបាលយើងជួយគិតជួយពង្រឹងបន្ថែមតកតងជាមួយនឹងគុណភាពហើយនឹងជំនាញនៅក្នុងស្រុករបស់យើងសូមឲ្យប្រជាជនយើងមានជំនាញដែលគាត់អាចរក្សាតកតងជាមួយនឹងជីវភាពការរស់នៅធ្វើម៉េចទៅពេលដែលយើងសមាហរណកម្មអាស៊ានហូរមកគឺប្រជាជនខ្មែរយើងអាចរស់នៅអាចដើរស្របជាមួយនឹងគេបានយើងអាចត្រៀមបានហើយកំឡុងពេលហ្នឹងយុវជនយើងក៏ត្រៀមខ្លួនឯងដែរមិនអាចពឹងតែខាងរដ្ឋាភិបាលយើងទេចា៎បាទជាចុងក្រោយអនុញ្ញាតឲ្យខ្ញុំបាទសូមគោរពតាមអរគុណជឿជឿដល់វាគ្មិនទាំងពីរដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីយើងខ្ញុំហើយសូមជូនពរឲ្យកម្មវិធីការប្រពៃទិវាយុវជនទទួលបានជោគជ័យដែលនឹងប្រព្រឹត្តទៅនៅពេលដ៏ខ្លីផងដែរអនុញ្ញាតទៅថ្មីម្ដងទៀតសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅបាទបាទទស្សនិកជនជាទីគោរពមុននឹងបញ្ចប់វគ្គកិច្ចសម្ភាររបស់យើងនៅពេលនេះយើងទើបតែទទួលបាននៅការបញ្ជូនរូបពីភ្នាក់ងាររបស់យើងហើយក្នុងនោះគឺអាដាមបញ្ញរដ្ឋមន្ត្រីសខេងបានធ្វើសន្និសីទសារព័ត៌មានមួយស្ដីអំពីការបង្កើតគណៈកម្មការចម្រុះពិនិត្យភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5សូមអញ្ជើញទស្សនិកជនគ្រប់អនុញ្ញាតទស្សនាដូចតទៅបាទអរគុណណាស់ចំពោះសំណួរនេះជាបឋមសូមថ្លែងអរគុណចំពោះអ្នកស្ដាប់podcastរបស់ដែលបានជុំគ្នាទីនេះយើងទាំងអស់គ្នាគឺខ្ញុំក្នុងនាមជាប្រធានគណៈកម្មការការពារសន្តិសុខប្រជាត្រៃនៃការបោះឆ្នោតហើយក៏ដូចជាក្នុងនាមជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាមួយនឹងដៃគូដ៏ល្អគឺអង្គការសង្គមស៊ីវិលដែលមាន10អង្គការហើយដែលមានទាំងស្ត្រីក៏បានចូលរួមផងដែរគឺបានជជែកវិភាសាគ្នាជុំវិញបញ្ហាបច្ចុប្បន្នភាពរបស់យើងសពថ្ងៃគឺតកតងដល់ការជាប់គាំងក្រោយពីការបោះឆ្នោតនេះហើយយើងក៏បាននិយាយដោយត្រង់ទៅត្រង់មកជាមួយគ្នាក្នុងស្មារតីស្ថាបនាហើយមានបំណងតែមួយដើម្បីនាំប្រទេសជាតិរបស់យើងបន្តបោះជំហានទៅមុខទៀតឲ្យមានការអភិវឌ្ឍនិងមានការរីកចម្រើនសុខសន្តិភាពស្ថិរភាពហើយយើងក៏បានឯកភាពគ្នាតកតងនឹងការក្រោយពីការបានស្ដាប់នៅរាជសាររបស់ព្រះមហាក្សត្រដែលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់របស់ប្រជាពលរដ្ឋកម្ពុជាប្រជារាស្ត្រកម្ពុជាដែលលោកព្រះមហាក្សត្រលោកបានពីនីវដល់គណៈបកទាំងពីរឲ្យខិតខំដើម្បីដោះស្រាយនៅបញ្ហាដែលសេសសល់ទាំងឡាយដែលមិនទាន់បានចុះសម្រុងនេះឲ្យបានល្អប្រសើរប្រកបដោយសន្តិវិធីហើយលោកក៏បានពីនីវដល់ប្រជាពលរដ្ឋប្រជារាស្ត្ររបស់លោកឲ្យរក្សាភាពស្ងប់ស្ងាត់ដើម្បីទុកលទ្ធភាពឲ្យគណៈបកនយោបាយទាំងពីរហើយនឹងគណៈកម្មការជាតិរៀបចំការបោះឆ្នោតដោះស្រាយបញ្ហានេះប្រកបដោយតម្លាភាពនិងមានការទទួលខុសត្រូវអនុវត្តតាមបញ្ហាតាមបរិយាសានេះហើយក៏ដូចជាការដឹកជញ្ជូនបាញ់មិញនេះផងដែរគឺព្រឹកនេះបើខ្ញុំមិនច្រឡំទេហើយបើគ្មានការប្រែប្រួលទេគណៈបកទាំងពីរគេបានអង្គុយជាមួយគ្នាហើយជជែកបញ្ហាជាមួយគ្នាហើយគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិហើយជាមួយគ្នានេះផងដែរគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលយើងខ្ញុំក៏សូមស្វាគមន៍ចំពោះសេចក្តីប្រកាសដែលនឹងធ្វើនៅក្នុងថ្ងៃនេះដែលសេចក្តីប្រកាសនោះគឺថាស្វាគមន៍ចំពោះគណៈបកនយោបាយទាំងពីរដើម្បីចូលរួមជជែកពិភាក្សាអំពីការបង្កើតនៅគណៈកម្មការចំពោះកិច្ចមួយហើយក៏ស្វាគមន៍មានការចូលរួមសង្កេតមើលពីអង្គការសង្គមស៊ីវិលដែលជាដៃគូដ៏ស្មោះត្រង់ហើយនឹងអង្គការអន្តរជាតិទាំងឡាយដើម្បីធ្វើម៉េចឲ្យលទ្ធផលនៃការបោះឆ្នោតនេះវាប្រកបដោយតម្លាភាពនិងជឿទុកចិត្តបាននេះគឺកិច្ចប្រជុំបាញ់មិញរបស់យើងខ្ញុំនេះគឺស្ថិតក្នុងបរិយាកាសសប្បាយរីករាយ
ហើយនឹងមានឆន្ទៈដូចគ្នាហើយចង់ពន្លឿនការដោះស្រាយនេះឲ្យបានលឿនដើម្បីប្រជាពលរដ្ឋយើងបានរស់នៅក្នុងសុខសន្តិភាពបាទសូមអរគុណដូចជាមិនមែនទេដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺព្រោះការបង្កើតនេះមិនមែនយើងខ្ញុំមានសិទ្ធទេយើងខ្ញុំអត់មានសិទ្ធដើម្បីបង្កើតគណៈកម្មការនឹងទេទោះបីខ្ញុំក្តីឬក៏ដៃគូសង្គមស៊ីវិលក្តីគឺគ្មានសិទ្ធនេះទេគឺសិទ្ធនេះគឺថាប្រហែលជាគណៈកម្មការជារៀបចំការផ្ដោតគេបានប្រកាសគេនឹងប្រកាសថ្ងៃនេះបាទតាមខ្ញុំដឹងបាទដល់ឲ្យហៅតើតើកិច្ចប្រជុំថ្ងៃនេះដែរតែមានរកឃើញនៅច្រកចេញមធ្យោបាយអ្វីមួយដែរទេបាទច្រកចេញនេះគឺដូចបានជម្រាបមិញគឺថាគណៈបកទាំងពីរជួបគ្នាគឺពោះគ្មានមធ្យោបាយអីដែលសំខាន់ជាងនេះទេព្រោះបញ្ហាដែលជាប់គាំងនេះគឺដោយសារថាភាពមិនចុះសម្រុងនៅសេសសល់រវាងគណៈបកទាំងពីរដូច្នេះគណៈបកទាំងពីរនឹងអង្គុយជជែកជាមួយគ្នាគឺជាការត្រឹមត្រូវណាស់ហើយមិញនេះគឺយើងក៏បានឯកភាពគ្នាជាមួយអង្គការសង្គមស៊ីវិលខ្ញុំទទួលយកសំណុំពរនេះដោយនិយាយហើយបើនិយាយថាក្នុងគណៈបកប្រជាជនកម្ពុជាក៏បានស្វាគមន៍ចំពោះសមាជិកភាពជាស្ត្រីនៅក្នុងគណៈកម្មការនេះហើយប្រហែលជាលោកជំទាវម៉ែនសំអននឹងចូលរួមក្នុងគណៈកម្មការនេះខ្ញុំមិនដឹងថាគណៈបកសង្គ្រោះជាតិទទួលយកតែបញ្ជូនស្ត្រីលោកជំទាវឬក៏ថាអ្នកស្រីណាមកចូលរួមនោះទេប៉ុន្តែនេះគឺជាបញ្ហាដែលបច្ចុប្បន្នភាពដែលមានសារៈសំខាន់បំផុតបាទអានោះឲ្យមានកម្មការនៅពេលណាដែរចាថ្ងៃនេះគឺកោជបគេនឹងប្រកាសបើតាមខ្ញុំដឹងបាទបើតាមដឹងគេនឹងប្រកាសថ្ងៃនេះដូច្នេះការបង្កើតថ្ងៃណានោះប្រហែលជាសួរទៅកោជបប្រហែលជាច្បាស់ជាងហើយដល់មានមិនចេញស្ត្រីពេលវេលាមួយស្នើសុំឲ្យគណៈបកជាបាយទាំងពីរគណៈបកជាតិនិងគណៈបកប្រជាជនកម្ពុជាទៅចូលរួមប្រជុំជាមួយនឹងកោជបឲ្យបានឆាប់រហ័សដើម្បីបង្កើតគណៈកម្មការពិសេសមួយដើម្បីត្រួតពិនិត្យទៀបទាត់ពីរបាយការណ៍ដែលនិយាយពីភាពមិនប្រក្រតីនៅក្នុងថ្ងៃឆ្នោតអាដាមក្រៅពីលោកជំទាវម៉ែនសំអនតើមានអ្នកណាផ្សេងទៀតខាងគណៈបកប្រជាជនកម្ពុជានឹងទៅចូលរួមប្រជុំជាមួយកោជបសម្រាប់បង្កើតគណៈកម្មការពិសេសនេះចាដូចជាមាន3នាក់ដែលមានបច្ចុប្បន្ននេះគឺមានអាដាមជាយាបអាដាមព្រំសុខាហើយនឹងអាដាមម្នាក់ទៀតសំទោសខ្ញុំមិនចាំឈ្មោះក៏នៅគណៈកម្មការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាហើយដល់ព្រឹងមានបណ្ដាព័ត៌មានផ្សព្វផ្សាយថាមាននជិរីត្រីភ្នំពេញមានការដឹកទ័ពចូលវត្តចូលអីអាដាមមានជ្រាបបញ្ហានេះហើយអាដាមមានការស្វែងរកយ៉ាងម៉េចដើម្បីកុំឲ្យប្រជាពលរដ្ឋមានការប្រព្រឹត្តការពិតគឺថាប្រហែលជាព័ត៌មាននេះមិនខុសទេគឺជាការជាព័ត៌មានមួយដែលត្រឹមត្រូវប៉ុន្តែក៏នៅខ្ញុំសូមជម្រាបជូនថាកន្លងទៅនេះគឺអាដាមសំស៊ីគាត់ចេះតែមានយោបល់បន្តពីកន្លែងមួយទៅកន្លែងមួយដល់ទៅ7លើកបើខ្ញុំមិនច្រឡំទេអំពីមហាបាតកម្មហើយក្រឹកក្រែងអញ្ចឹងប៉ុន្តែខ្ញុំបានបញ្ជាក់ជាបន្តរួចហើយតាមរយៈលិខិត2ផងហើយតាមរយៈខ្ញុំថ្លែងការណ៍នៅទីនេះក្នុងជាមួយអ្នកសារព័ត៌មានថាបាតកម្មគឺជាសិទ្ធិរបស់គណៈបកនយោបាយហើយប៉ុន្តែគឺយើងត្រូវធ្វើក្នុងក្របខ័ណ្ឌច្បាប់ប្រកបដោយសន្តិវិធីហើយរដ្ឋាភិបាលធម្មតាគឺថាប្រទេសណាក៏ដោយគឺតោងតែមានភារកិច្ចដើម្បីរក្សាសន្តិសុខស្ថិរភាពសម្រាប់ប្រទេសអញ្ចឹងហើយខ្ញុំមិនដឹងថាតើគាត់អាចនឹងគ្រប់គ្រងអ្នកដែលធ្វើបាតកម្មអ្នកចូលរួមធ្វើបាតកម្មបានឬមិនបាននោះហើយជាការព្រួយបារម្ភរបស់យើងទាំងអស់គ្នាមិនមែនតែរដ្ឋាភិបាលទេបាទខ្ញុំប្រើកម្លាំងយោធាប្រមាណអ្នកដែរសម្រាប់ទប់ស្កាត់អំពើបាតកម្មមួយទៀតអាយដាមចង់ជំរាបសួរពាក់ព័ន្ធនឹងការទូក្របបែកនៅចិត្តសាលាក្រុងហើយមានការបង្កាយក្របM79តើមកដល់ពេលនេះក្រសួងខាងផ្ទៃមានឡាយការក្រុមជនណាមួយទីនេះផលឡើងគឺតយ៉ាងម៉េចខ្ញុំកំពុងតែចាត់ឲ្យមានការសិក្សាស្រាវជ្រាវយ៉ាងហ្មត់ចត់ទាក់ទងបញ្ហានេះប៉ុន្តែខ្ញុំគិតថាប្រហែលជាមានកម្លាំងទី3ណាមួយដែលអាចបង្កើតបញ្ហានេះដើម្បីបង្កភាពចលាចលបាទប៉ុន្តែខ្ញុំមិនទាន់អាចជម្រាបជូនបានថាតើអ្នកណាកម្លាំងណានោះទេប៉ុន្តែគឺសិតតែបំណងមិនល្អដែលប្រឆាំងនឹងសន្តិសុខស្ថិរភាពបាទស្រុកទេសរបស់យើងខ្ញុំពីគេខុសពីរឿងបោះឆ្នោតដែលចង់ជម្រាបសួរពីរឿងបញ្ហា
ប៉ូលីសបានប្តឹងមកស្ថាប័នជួនទីសេរីថាឥឡូវហ្នឹងគឺយកខោអាវតម្លៃ$20ក្នុងមួយផ្លេពីមុនមកមិនដែលយកទេចាអាយដាមតម្លៃមិនតម្លៃខោអាវសម្លៀកបំពាក់ប៉ូលីសពីណាយកឯកសណ្ឋានចាឥឡូវហ្នឹងនៅកន្លែងស្រុកមួយចំនួនហ្នឹងបានយកតម្លៃពួកគាត់កាត់ប្រាក់ខែពួកគាត់$20ក្នុងម្នាក់សូមឲ្យមានព័ត៌មានជាក់លាក់ដើម្បីខ្ញុំធ្វើការបើខ្ញុំអត់មានព័ត៌មានហ្នឹងឯដល់អាចបញ្ជាក់ចំនួនកម្លាំងសមត្ថកិច្ចដែលដាក់ពង្រាយក្នុងការបោះឆ្នោតខ្ញុំមានប្រមាណ PM មានប្រមាណប៉ូលីសមានប្រមាណដូចជាគ្មានចល័តអីពីកែទេកម្លាំងនគរបាលដែលនៅទីនេះមានប្រមាណយើងប្រើប៉ុណ្ណឹងទេអត់មានយកពីកែមកណាទេតែដល់ការចល័តនោះឃើញមានតាំងពីកងគ្រប់គ្រងអាចមានសញ្ញាដូចខ្ញុំបានជម្រាបបាញ់មិញខាងលើមិញហើយថាណែគ្មានបំណងអីទៅណែគម្រាមកំហែងប្រជាពលរដ្ឋនោះទេប៉ុន្តែធម្មតាដូចបានជម្រាបថារដ្ឋាភិបាលមានភារកិច្ចដើម្បីរក្សាសន្តិសុខសន្តិភាពបើសិនណាជាបាតកម្មនោះជាបាតកម្មដោយសន្តិតាមច្បាប់ខ្ញុំធានាថាពិតជាមិនមានបញ្ហាអីកើតឡើយខ្ញុំសូមជម្រាបបញ្ជាក់ថាលើនេះគឺគណៈបកទាំងពីរនេះបានធ្វើការជាមួយគ្នាហើយបាននិយាយជាមួយគ្នាហើយខ្ញុំមិនដឹងថាចង់ឲ្យលឿនរបៀបមិនទៀតប៉ុន្តែគ្រាន់ថាឥឡូវគេបានអង្គុយជាមួយគ្នាហើយគេបានធ្វើការជាមួយគ្នាហើយខ្ញុំក៏មិនដឹងថាលទ្ធផលយ៉ាងណាទេប៉ុន្តែខ្ញុំជឿថាយ៉ាងហោចណាស់ក៏យើងបានអង្គុយជាមួយគ្នាដែរជាបឋមនេះហើយទី1ទី2គឺថាដូចខ្ញុំបានជម្រាបមិញគឺថាបើមិនមានប្រែប្រួលទេគណៈកម្មការជាតិរៀបចំការបោះឆ្នោតថ្ងៃនេះគេនឹងប្រកាសបើកចំហដើម្បីអញ្ជើញគណៈបកទាំងពីរនឹងដើម្បីទៅរៀបចំបង្កើតគណៈកម្មការចំពោះកិច្ចមួយអញ្ចឹងរឿងវាដូចជាបានន័យថាយើងបានពន្លឿនបញ្ហាហ្នឹងដូចជាស្របតាមអ្វីដែលសង្គមស៊ីវិលអង្គការសង្គមស៊ីវិលចង់បានបាទហើយយើងក៏បានបើកចំហត្រង់ថាទូនីតិរបស់អង្គការសហវិជាតិខ្ញុំមិនហ៊ានថាយ៉ាងម៉េចពូចេះបញ្ហានេះគឺថាបើសិនណាជាដំណើរពីមុនគណៈបកសង្គមជាតិលោកស្នើថាឲ្យអង្គការសហវិជាតិធ្វើជាអាជ្ញាកណ្ដាលខ្ញុំជឿថាបញ្ហានេះប្រហែលជាមិនអាចទៅរួចមិនមែនដោយសារគណៈបកប្រជាជនមិនព្រមឬមួយក៏រដ្ឋាភិបាលមិនព្រមទេប៉ុន្តែប្រហែលជាអង្គការសហជាតិខ្លួនឯងមិនអាចចូលរួមបានទេរឿងនេះប៉ុន្តែការដែលសង្កេតការសម្រាប់ការមកត្រួតពិនិត្យស្រាវជ្រាវទាំងអស់ហ្នឹងប្រហែលជាបើមានបំណងប្រហែលជាខាងគណៈកម្មការជាតិរៀបចំការឆ្នោតហ្នឹងពួកគេបានប្រកាសចំហដូច្នេះដូចជាគ្មានអីរាំងស្ទះទេអញ្ចឹងហើយបានជាបញ្ហានេះគឺថាសុំធ្វើម៉េចដើម្បីយើងបន្ថយកម្ដៅដោយដែលអង្គការសង្គមស៊ីវិលមានការព្រួយបារម្ភបន្ថយកម្ដៅដើម្បីជៀសវាងការរឹតបន្តឹងឬក៏តម្លើងកម្ដៅកាន់តែខ្លាំងឡើងគឺថានាំឲ្យមានបញ្ហាសម្រាប់ស្រុកទីយើងទាំងមូលតម្ដងអញ្ចឹងហើយគឺថាខ្ញុំគិតថាបញ្ហាលំអិតជាក់ស្ដែងទៅទៀតតកតងនឹងអនាគតកម្ពុជាយើងបានជជែកគ្នាខ្លះដែរមិនបានជ្រៅជ្រះទេប៉ុន្តែបញ្ហាសំខាន់គឺបច្ចុប្បន្នភាពនេះគឺបច្ចុប្បន្នពេលវាមានបញ្ហាប៉ុណ្ណឹងបញ្ហាត្រង់ថាឥឡូវធ្វើម៉េចដោះស្រាយបញ្ហាដែលថានៅមិនចុះសម្រុងគ្នានោះឲ្យបានឆាប់រហ័សហើយប្រកបដោយតម្លាភាពឥឡូវយើងកំពុងធ្វើបញ្ហាហ្នឹងឲ្យយើងខ្ញុំធ្វើយ៉ាងម៉េចទៀតក៏មិនដឹងថាធ្វើយ៉ាងម៉េចឲ្យវាលឿនជាងនឹងទៅទៀតព្រោះយូរមិននេះគឺថាម៉ោងប្រហែលជាម៉ោង7ហ្នឹងគឺថាម៉ោង8បានឯកភាពគ្នាថាត្រូវមានការជួបគ្នាដូច្នេះគេណាត់ជួបគ្នាភ្លាមម៉ោង9នេះគេជួបគ្នាហើយខ្ញុំសួរទៅកោជបថាថ្ងៃស្អែកនេះលោកធ្វើអីមានអីនេះគេថាគេនឹងធ្វើសេចក្តីប្រកាសមួយដើម្បីនឹងបើកចំហឲ្យមានការត្រួតពិនិត្យពីមុនមកឯកសារបញ្ហាវាមានពីរប្រភេទពីកលៈបើតាមអង្គការសង្គមស៊ីវិលលើកឡើងមិញហើយខ្ញុំក៏ឃើញមានបញ្ហាអញ្ចឹងទី1គឺថាពាក្យបណ្ដឹងទាំងឡាយអំពីភាពមិនប្រក្រតីក្នុងពេលបោះឆ្នោតក៏កោជបបានមានឯកសារនេះបណ្ដឹងហួសហេតុមកហើយទី2តកតងនឹងថាឯកសារ1102ហើយ1104ដែលពីមុនមកថាងមិនព្រមបង្ហាញឯកសារនឹងការពិតគណៈកម្មការបោះឆ្នោតយកទៅជុំមិនក៏មិនបង្ហាញឯកសារនឹងបង្ហាញតែចំហបានទេថាទេឯកសារនឹងអត់មានឯកសារអីលក្ខសំខាន់ទេមានទេប៉ុន្តែប្រមូលវាអត់ទាន់បានដោយសារបោះឆ្នោតព្រាមហ្នឹងគឺថាគេត្រូវវិច្ឆទទៅអីមកធានាសុវត្ថិភាពមកប៉ុន្តែមកដល់ឥឡូវនេះគឺដូចជាប្រមូលបានអស់ហើយអញ្ចឹងគឺដាក់លើតុទាំងអស់មើលទាំងអស់គ្នាដើម្បីថាតើរឿងពិតវាយ៉ាងម៉េចបាទនឹងសូមជម្រាបជូនអញ្ចឹងបាញ់មិញតកតងថាបញ្ហាត្រង់ថាឥឡូវកត្តាសំខាន់គឺគណៈបកទាំងពីរនឹងទទួលបានទាំងអស់គ្នាគឺជា
คือถ้าจีปัญหากันลึกไปจอบปัญหาให้ในขนมโดยลูกทนสลายเรื่องไม่ถ้าการสลายเรื่องซีจำเป็นปัญหาต่างๆนี่มีข้างขณะการยืนยันครับบางทีมันจะล้อมที่คือมีปีบันดังบางทีคือมีปีบันดังแต่ตัวบ้านปีเพียมันปลอกได้จากลายมอโดยเฉพาะคือถ้าปัญหานุคือหนึ่งเท่าบ้านยอดดอกสลายที่คือจอบจมูกนี่บ้าที่คือจอบมือนี่บ้านนั้นถ้าเพียมันปลอกได้ขนมตำนานการบอชนอหรือข้อมูลบอชนอได้กี่บันดังปลอกต่อว่าหรือมุ้ยก็ปัญหาใดบันไม่จะตรงเอกสารปีมันนี่จังให้คือถ้าจงกระทากูตกโอกาสเอาขณะปะตั้งปีนึงถือการจมูกนี่การจมูกนี่ดำไปรบปัญหาดอกสลายปัญหาจมูกนี่นึกจีการออมสาเสียงออกคนนะออกคนบ้าออกคนมา